ជំរាបសួរអ្នកទាំងអស់គ្នាកងទ័ពជើងទឹកថៃបានចូលមកចាប់ទូកនេសាទអ្នកខេត្តកោះកុងមួយគ្រឿងនិងមនុស្សចំនួន4នាក់នៅវេលាម៉ោងប្រហែល 11:30 នាទីព្រឹកនេះថ្ងៃទី4ខែមករាឆ្នាំ2026មានករណីកងទ័ពជើងទឹកថៃបានរំលោភចូលមកក្នុងដែនទឹកសមុទ្រកម្ពុជាគៀកនឹងខេត្តកោះកុងហើយបានធ្វើការចាប់យកទូកនេសាទប្រជាពលរដ្ឋខ្មែរប្រភេទអូសតូលទូកមានលេខសម្គាល់កក60658កម្លាំង190សេសចំនួន1គ្រឿងនៅត្រង់ចំណុចN11.33.30 102.51.39 ចម្ងាយប្រហែល6ម៉ាយពីចំណុចកោះយ៉ស្ថិតក្នុងឃុំបាក់ខ្លងស្រុកមណ្ឌលសីមាខេត្តកោះកុងនៅខណៈទូកខាងលើកំពុងធ្វើសកម្មភាពនេសាទក្នុងដែនសមុទ្រនៅជិតផ្ទះរបស់ខ្លួនតាមរបាយការណ៍សមត្ថកិច្ចព្រំដែនទឹកបានអះអាងថាកម្មករនេសាទចំនួន4នាក់ដែលទាហានជើងទឹកថៃបានចាប់នោះគឺមួយមានឈ្មោះថាតៃជឿងភេទប្រុសអាយុ44ឆ្នាំមានទីលំនៅនៅភូមិ3ឃុំបាក់ខ្លងស្រុកមណ្ឌលសីមាខេត្តកោះកុងជាម្ចាស់និងជាតកងទូកផងដែរទី2មានឈ្មោះថាណប់កំហេងអាយុ17ឆ្នាំមានទីលំនៅខេត្តកំពតជាកូនដៃទូកទី3មានឈ្មោះថាគង់បារាំងភេទប្រុសអាយុ42ឆ្នាំមានទីលំនៅនៅខេត្តកំពតជាកូនដៃទូកនិងទី4មិនស្គាល់ឈ្មោះអាយុប្រហែលជា55ឆ្នាំបច្ចុប្បន្នទូកខាងលើនិងមនុស្សទាំង4នាក់ត្រូវបានកងទ័ពជើងទឹកថៃបាននាំយកទៅក្នុងប្រទេសថៃបាត់ទៅហើយបាទអរគុណអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច like comment និង subscribe ម្នាក់មួយផងជួបគ្នានៅវីដេអូក្រោយជម្រាបសួរអ្នកទាំងអស់គ្នាមានធ្លាប់ដឹងអត់ថាតើសហរដ្ឋអាមេរិកនឹងធ្លាប់ចាប់ខ្លួនមេដឹកនាំបរទេសរូបណាខ្លះអញ្ចឹងទៅស្ដាប់វីដេអូនេះឲ្យដល់ចប់លោកអ្នកនឹងបានដឹងតើសហរដ្ឋអាមេរិកនឹងធ្លាប់ចាប់ខ្លួនមេដឹកនាំបរទេសរូបណាខ្លះនៅក្នុងប្រតិបត្តិការរបស់ខ្លួនទី1គឺលោក Nicolas Maduro ប្រទេស Venezuela ការចាប់ខ្លួនលោក Nicolas Maduro ដោយសហរដ្ឋអាមេរិកបានក្លាយជាព្រឹត្តិការណ៍ដ៏កក្រើកនៅដើមឆ្នាំ2026បង្កការភ្ញាក់ផ្អើលពេញពិភពលោកការចាប់ខ្លួននេះធ្វើឡើងតាមបញ្ជារបស់ប្រមុខសេតាវិមានលោក Donald Trump ដោយចោទថាលោក Maduro គឺជាមេគ្រឿងញៀននិងនៅពីក្រោយក្រុមភេរវកម្មដែលបង្កការគំរាមកំហែងដល់សហរដ្ឋអាមេរិកយ៉ាងណាមិញបើតាមការចុះផ្សាយរបស់ AS News នេះមិនមែនជាលើកដំបូងឡើយដែលកងកម្លាំងសហរដ្ឋអាមេរិកបើកប្រតិបត្តិការចាប់ខ្លួនមេដឹកនាំបរទេសពលគឺក្រៅពីលោក Maduro នៅមានមេដឹកនាំមួយចំនួនទៀតក៏ធ្លាប់ត្រូវបានអាមេរិកចាប់ខ្លួនផងដែរទី2លោក Manuel Noriega ប្រទេសប៉ាណាម៉ាមេដឹកនាំយោធាប៉ាណាម៉ារូបនេះត្រូវបានតុលាការសហរដ្ឋអាមេរិកចោទប្រកាន់ពីបទជួញដូរគ្រឿងញៀននិងលាងលុយកខ្វក់ខណៈពេលដែលកំពុងកាន់អំណាចនៅដើមខែធ្នូឆ្នាំ1989សហរដ្ឋអាមេរិកបានបើកប្រតិបត្តិការយោធាមួយដែលគេឲ្យឈ្មោះថា Operation Just Cause ដើម្បីផ្ដួលរំលំលោកចេញពីតំណែងបន្ទាប់ពីបានស្វែងរកសិទ្ធិជ្រកកោនអស់រយៈពេលប៉ុន្មានថ្ងៃក្រោយមកលោក Noriega ក៏សុខចិត្តចុះចាញ់កងកម្លាំងសហរដ្ឋអាមេរិករួចបញ្ជូនទៅកាន់ទីក្រុង Miami ហើយក្រោយមកត្រូវបានតុលាការសហព័ន្ធសហរដ្ឋអាមេរិកកាត់ទោសលោកបានអនុវត្តទោសជាប់ពន្ធនាគារនៅសហរដ្ឋអាមេរិកអស់រយៈពេល17ឆ្នាំនៅក្នុងឆ្នាំនោះដែរនៅសហរដ្ឋអាមេរិកគឺលោក George H.W. Bush ជាប្រធានាធិបតីទី3គឺលោក Saddam Hussein ប្រទេសអ៊ីរ៉ាក់កងកម្លាំងសហរដ្ឋអាមេរិកចាប់ខ្លួនអតីតប្រធានាធិបតីអ៊ីរ៉ាក់រូបនេះនៅក្នុងឆ្នាំ2003បន្ទាប់ពីការឈ្លានពានដឹកនាំដោយសហរដ្ឋអាមេរិកបានផ្ដួលរំលំរដ្ឋាភិបាលរបស់លោក Saddam Hussein ទោះបីជាយ៉ាងណាក៏ដោយលោក Saddam Hussein ត្រូវបានកាត់ទោសដោយតុលាការអ៊ីរ៉ាក់ដែលអនុវត្តទៅតាមច្បាប់របស់ប្រទេសនេះផ្ទាល់និងត្រូវបានប្រហារជីវិតនៅឆ្នាំ2006មិនមែនក្រោមច្បាប់របស់សហរដ្ឋអាមេរិកនោះឡើយហើយនៅក្នុងឆ្នាំនោះសហរដ្ឋអាមេរិកត្រូវបានដឹកនាំដោយលោក George W. Bush ដែលជាកូនប្រុសរបស់លោក George H.W. Bush ទី4លោក Sean Orlando Hernandez ប្រទេស Honduras អតីតប្រធានាធិបតី Honduras រូបនេះត្រូវបានចាប់ខ្លួនត្រឹមតែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកចុះចេញពីតំណែងនៅក្នុងឆ្នាំ2022យោងតាមសំណើសុំធ្វើបច្ចុប្បន្នរបស់សហរដ្ឋអាមេរិកពាក់ព័ន្ធនឹងការចោទប្រកាន់ពីបទជួញដូរគ្រឿងញៀនបន្ទាប់មកលោកត្រូវបានបញ្ជូនខ្លួនទៅកាន់សហរដ្ឋអាមេរិកជាកន្លែងដែលត្រូវកាត់ទោសលោកនិងរកឃើញថាមានទោសពិតប្រាកដនៅពេលនោះសហរដ្ឋអាមេរិកត្រូវបានដឹកនាំដោយលោក Joe Biden ជាប្រធានាធិបតីបាទអរគុណអ្នកទាំងអស់គ្នាក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេកុំភ្លេចជួយចុច like comment និង subscribe ម្នាក់មួយផងជួបគ្នានៅវីដេអូក្រោយ